បាទសួស្តីបងប្អូនបាទត្រូវការក្រដាសចាប់ផ្លែលម៉ើបានធ្វើស្តុបហើយផ្លែចេកក៏បានផ្លែលម៉ើក៏បានបងប្អូននឹងក្រដាសខ្ចប់ផ្លែវាបាទនឹងមកបដៅបដៅហើយបងប្អូនតទៅមានក្រដាសខ្ចប់ផ្កាបាទនឹងបងប្អូនបាទមាន Marketplace S ខាងខ្ញុំបាទមានគ្រប់គ្រាន់សម្រាប់ចែកចាយបងប្អូនបាទនឹងឯងបងប្អូនត្រូវការ1000 2000 3000ឬ10000សន្លឹកក៏បានបងប្អូនបាទ10000សន្លឹកបាទ10000សន្លឹកក៏បានបាទអ្នកខ្ចប់ចេកត្រូវការ10000 10000សន្លឹកបងប្អូនបាទហ្នឹងហើយខាងខ្ញុំចូលស្តុបហើយបងប្អូនបាទហ្នឹងហើយលក់តាមតម្លៃបោះដុំលងលក់រាយបងប្អូនបាទហ្នឹងហើយត្រូវការប្រមាណមានប៉ុណ្ណឹងបងប្អូនបាទស្តុបនេះបាទហ្នឹងស្តុបស្តុបខ្ញុំឌីប៉ូខ្ញុំបាទហ្នឹងណាអ្នកលក់កូនលម៉ើតែនៅកលៈទេសៈនេះយើងត្រូវការខ្ចប់ផ្លែបាទឆ្នាំនេះផ្លែត្រូវច្រើនបាទផ្លែលម៉ើច្រើនដូច្នេះខ្ញុំនាំចូលមកផ្ទាល់បាទបងប្អូនបាទនាំចូលពីរោងចក្រមកផ្ទាល់រោងចក្ររោងចក្រមកពីរោងចក្រផ្ទាល់បងប្អូនបាទថ្ងៃនេះមកដល់ហើយមកដល់ហើយបាទបានមួយចំនួនហើយនឹងថែមមួយចំនួនថែមទៀតបងប្អូនបាទ